โอเคសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងវិលមកកាន់វីដេអូភាគ6នៃឃ្លាប្រយោគភាសាអង់គ្លេសសាមញ្ញៗប្រចាំថ្ងៃអញ្ចឹងយើងចូលទៅកាន់ឃ្លាដំបូងបាទឃ្លាទី26ដែលយើងតអំពីភាគ5អូខេយើងអានមក He fought the fire bravely. He fought the fire bravely.Fought យើងបកថាប្រយុទ្ធតតាំង Fought ហ្នឹងវាមកពី past យើងវាជា past simple នៃពាក្យ fight ហ្នឹងបកថាប្រយុទ្ធតតាំងអញ្ចឹងយើងអានមក Fought ប្រយុទ្ធតតាំងហើយពាក្យ brave វាទៅជា adverb វាទៅជា bravely យើងបកថាក្លាហានអញ្ចឹងយើងបកមកខាងលើយើងបកថាគាត់ប្រយុទ្ធតតាំងជាមួយនឹងភ្លើងហ្នឹងក្លាហានណាស់ឧទាហរណ៍ថានៅពេលដែលមានអគ្គភ័យឆាប់ឆេះនៅក្នុងទីតាំងណាមួយគាត់បានទៅជួយក្មេងៗឬក៏មនុស្សដែលនៅក្នុងអគ្គហ្នឹងយ៉ាងក្លាហានគាត់បានប្រយុទ្ធតតាំងជាមួយភ្លើងដើម្បីជួយអ្នកដទៃហ្នឹងក្លាហានណាស់យើងបកអញ្ចឹងឬក៏បកម្យ៉ាងទៀតថាគាត់ប្រយុទ្ធតតាំងជាមួយនឹងអគារភ័យនឹងក្លាហានណាស់ទៅយើងបកអញ្ចឹងអេប្រយោគទី27 I love you more than I can say I love you more than I can say អញ្ចឹងយើងបកថាខ្ញុំស្រឡាញ់អ្នកជាងអ្វីដែលខ្ញុំនិយាយទៀតបាទឬក៏ខ្ញុំស្រឡាញ់អ្នកខ្លាំងជាងអ្វីដែលខ្ញុំនិយាយទៀតជាមួយនឹងចឹងទី28 I regret that I cannot have you I regret that I cannot have you regret នឹងយើងបកថាសោកស្ដាយយើងអានមក regret សោកស្ដាយចឹងយើងបកថាខ្ញុំសោកស្ដាយណាស់ដែលមិនបានជួយអ្នកយើងបកថាអញ្ចឹងប្រយោគទី29 Smoking is prohibited here Smoking is prohibited here Prohibit យើងបកថាហាមឃាត់ Prohibit យើងបកថាហាមឃាត់អញ្ចឹងយើងបកថាការជក់បារីគឺត្រូវបានហាមឃាត់នៅទីនេះឧទាហរណ៍ថានៅកន្លែងណាមួយហាងកាហ្វេគេបិទផ្លាកឬក៏ហាមឃាត់អីចឹងទៅយើងនិយាយពាក្យថា smoking is prohibited here ការជក់បារីត្រូវបានហាមឃាត់នៅទីនេះ do stop annoying me annoy នឹងយើងបកថារំខានឬក៏ឆាឆៅ annoy ចឹងយើងអានម្ដងទៀតទាំងអស់គ្នា he fought the fire bravelyfought យើងបកថាប្រយុទ្ធតតាំងមកពីពាក្យ fight អូខេ brave យើងបកថាក្លាហានគាត់ប្រយុទ្ធតតាំងជាមួយនឹងអាគារភ័យនឹងសាហាវណាស់យើងបកថាអញ្ចឹង I love you more than I can say ខ្ញុំស្រឡាញ់អ្នកលើសអ្វីដែលខ្ញុំនិយាយទៀត I regret that I cannot have you ខ្ញុំសោកស្ដាយណាស់ដែលមិនបានជួយអ្នកSmoking is prohibited here. Prohibit នឹងយើងបកថាហាមឃាត់ prohibit. ការជក់បារីត្រូវបានហាមឃាត់នៅទីនេះ. Do stop annoying me. Do stop annoying me. Annoying យើងបកថារំខានឬក៏ឆាឆៅ. កុំឆាឆៅខ្ញុំ. វីដេអូនេះត្រូវបានបញ្ចប់ប៉ុណ្ណេះ. បាទសូមអរគុណ.